បាទសូមជម្រាបសួរបងប្អូនតាមប្រាសកុំ Facebook បងគ្នាបងប្អូនបានឃើញវីដេអូឃ្លីបដែលខ្ញុំផុសក្នុង account របស់ខ្ញុំវិញនេះគឺដែលតាកតងទៅនឹងយួនស្រីយួនបាននឹងហែមន្ត្រីយួនចូលសុខបាយអ្នកនរគ្នាមានអារម្មណ៍ដបងខ្ញុំចង់ឆាតទៅសុំទោសលោកពូអ្នកមេលោកអ៊ំមួយចំនួនដែលគាត់នៅស្រុកក្រៅគាត់បានតែតែផ្ដល់ដំបូន្មានឲ្យខ្ញុំជាច្រើនថាកុំឲ្យខ្ញុំជេរគេកុំឲ្យខ្ញុំប្រាប់ពាក្យអសុរោះទៅលើមេដឹកនាំឬក៏ឆ្លើយទៅលើអ្នកមួយចំនួនហេពេលខ្ញុំទៅត្រួតបាត់បានទេខ្ញុំនិយាយមែនដែលសារខ្ញុំឈឺចិត្តពេកពេលខ្លះខ្ញុំចិត្តញញឹមលេងសើចច្រើនកំ្លែងដើម្បីឲ្យកូនខ្មែរសប្បាយចិត្តនឹងទាក់ទាញអារម្មណ៍កូនខ្មែរឲ្យពួកគាត់ខ្វាយខ្វល់រឿងនយោបាយឲ្យពួកគាត់គិតអំពីរឿងប្រទេសជាតិគឺគិតដល់ក្មេងជំនាន់ក្រោយនឹងទឹកដីរបស់ខ្លួនឯងគឺខ្ញុំសុខចិត្តធ្វើជាមនុស្សឈួតនៅឡោះដើម្បីពួកគាត់ខ្ញុំពេលខ្លះខ្ញុំកើតខ្ញុំចង់ជាពាក្យអោបស្រស់ច្រើនណាស់ដោយសារខ្ញុំឃើញមេដឹកនាំរងថ្ងៃវាតោះទៀតពេកបងប្អូនសប្បាយចិត្តមែនពេលឃើញយួនចូលស្រុកតែវាបានយកស្រីយួនមកនឹងហែនៅមុខវាហើយវាដាក់ដោតទង់ជាតិទង់ជាតិយួនគ្រប់កន្លែងនៅប្រទេសខ្មែរកន្លែងសំខាន់សំខាន់នៃប្រទេសខ្មែរបើសិនជាបរទេសគេមិនដឹងគេតាមប្រទេសខ្មែរយើងគឺជាប្រទេសយួនគឺគ្រប់គ្រងក្រោយយួនបងប្អូនពេញចិត្តណាស់រស់ក្រោមអាណានិគមបញ្ជូនបងប្អូនប្អូនកតាការរស់នៅក្រៅអាណានិគមមិនគេវាសប្បាយចិត្តយ៉ាងណានោះបងប្អូនអាចសួរបងប្អូននៅកម្ពុជាក្រៅបានតើវាសប្បាយចិត្តប៉ុណ្ណាអ្វីដែលជប់ចុកបានជប់ចុកឲ្យបងប្អូនកូនខ្មែរទាំងអស់កោតឆ្លើយតើពិតទៅគឺខ្ញុំអត់ចង់ស្រក់ទឹកប្រទេសតាមបណ្ដាស្គប Facebook ទេមិនមែនខ្ញុំជឿចាប់អីទេចំជើងចាប់ត្រង់ថាកូនខ្មែរគាត់លេបពាក់ខ្មៅតវ៉ាប្រឆាំងចង់បាននៅអ្វីដែលសេរីភាពប៉ុន្តែពួកអាថោកទៀតមួយចំនួនវាយដំចំធាក់ពួកគាត់ចាប់ពួកគាត់ដាក់គុកចំពួកអាដេរឆាណៃបាត់ចាប់យូនផងវាលេបពាក់ឃីវលេបពាក់កំហងដកហែពេញផ្លូវបើពួកអាថោកទៀតអស់ហើយកុំឲ្យគេដេលថាពួកឯងនឹងជាឆ្កែបំប្រើបញ្ញូនជាកញ្ចេះបញ្ញូនចុះឯណីពួកឯងមិនចាប់ពួកអត់នឹងផងឬមួយចុះយួននឹងគេគេម្ចាស់បណ្ដាយហើយនឹងគឺឆ្កែបំប្រើមិនគេពួកអាថោកទៀតកូនខ្មែរសบายណាស់ទៅហីលេង Facebook អត់មានអាណាយកចិត្តទុកដាក់រឿងនយោបាយទេមួយមួយយ៉ែគ្នាមួយមួយគិតតាពីផោះនេះផោះនោះ
អត់មានយកចិត្តដាក់រឿងនយោបាយសំខតែបន្តិចមានអាដេរឆានខ្លះវានិយាយថាគិតរឿងនយោបាយបានប្រយោជន៍ស្អីវាមានសាកោពាក់ប៉ិនប៉ិនមេដៃហើយហ៎ឯងគិតចឹងទៅហើយតិចតិចកូនឯងនឹងវេទនាយ៉ាងឯងទៀតព្រោះធ្វើកិច្ចអីទៅថៃទេអញសុំផ្ដាំប្រាប់ពូឯងថាចេះមកធ្វើកិច្ចគេទៅថៃនេះអញវាឆ្អែតចន់ហើយកូនខ្មែរវាឆ្អែតចន់ហើយឈឺចាប់ប៉ុណ្ណាឯងមិនដឹងទេជនជាតិឡាវដែលគេបាត់បង់ប្រទេសឯសាអីយួនវាដាក់ពងចិត្តគ្រប់កន្លែងសិតទងចិត្តយួនយូរយូរទៅឡាវគឺជាជនជាតិយួនឡាវគឺជារបស់យួនទាំងអស់ឯងមិនគិតទេថារស់ក្រោមអាណានិគមគេវាពិបាកប៉ុណ្ណាមកធ្វើកិច្ចគេគ្រប់ប្រទេសវាពិបាកប៉ុណ្ណាតែចង់ធ្វើកិច្ចគេនៅលើទឹកដីខ្លួនឯងមែនទឹកដីខ្មែរសោះខ្មែរចង់ធ្វើអ្វីអ្វីមិនបានតែយួនចង់ធ្វើអ្វីអ្វីគ្រប់យ៉ាងបានពួកឯងវាឈឺចាក់ទេពួកឯងមិនគិតទេខ្ញុំចេញពីដបក្លេបខ្ញុំកត់តាជីវិតមិនខ្ញុំមិនដែលរស់ថ្ងៃណាទេខ្ញុំដើរប្រមូលឈ្មោះបងប្អូនវិជាប្រត់ទៅតៃខ្ញុំមិនដែលកត់តាខ្ញុំរស់ថ្ងៃណាទេខ្ញុំគិតថាខ្ញុំស្លាប់រហូតហ្នឹងខ្ញុំជិះឡានទៅរហូតខ្ញុំគិតថាខ្ញុំទៅពីមួយកន្លែងទៅមួយកន្លែងគេចាប់បាញ់ក្បាលខ្ញុំចោលរហូតហ្នឹងតែខ្ញុំមិនដែលខ្វល់ទេខ្ញុំគិតថាខ្ញុំធ្វើគ្រប់យ៉ាងខ្ញុំនាមខ្ញុំជាកូនខ្មែរម្នាក់ជាជឿជួខ្មែរម្នាក់ខ្ញុំចង់ឲ្យក្មេងចំនួនក្រោយវារស់បានដោយសុខខ្ញុំចង់បានទឹកដីខ្ញុំរស់នៅដោយរុងរឿងហេតុអីក៏មានកូនខ្មែរលោកពុកមកចំទួនគាត់មិនខ្វាយខ្វល់គាត់មកធ្វើទឹកចិញ្ចេះគេប៉ណ្ណឹងហើយហើយមេដឹកនាំហេតុអីក៏តោងទាបឡះចូលតែតែយឺមនឹងផ្ដល់សង្ឃឹមចំពោះខ្លួនឯងថានឹងជួយកូនខ្មែរបានទោះបាត់ថ្ងៃខ្ញុំប្រមូលឈ្មោះបានត្រឹម20នាក់ក្នុងមួយកន្លែងមានរាប់ពាន់នាក់ក៏ដោយក៏ខ្ញុំមិនដែលអស់សង្ឃឹមដែរប៉ុន្តែពេលខ្លះទោះបីខ្ញុំមានអារម្មណ៍មួយតែឈឺចាំតែខ្ញុំនៅតែមានសង្ឃឹមចុះហេតុអីអ្នកទាំងអស់គ្នាឃើញទេយូរវាបើនៅថ្នាក់ណាវាហ៊ាននៅថ្នាក់ណាសំបីតមេដឹកនាំដល់ថោកទាបបើចំនួនហ៊ានគម្រាមណាស់ក៏ភ្លើងបាញ់កូនខ្មែរធ្វើសង្គ្រាមចុះពួកឯងបើថោកទាបធ្វើសង្គ្រាមមួយយួនទៅអញត្រៀមខ្លួនចេញក្នុងនាមអញជាកូនខ្មែរអញចង់ណាស់អញចង់សម្លាប់កូនយួនអញចង់ធ្វើសង្គ្រាមមួយកូនយួនដណ្ដើមយកទឹកដីអញមកវិញកម្ពុជាក្រោមទឹកដីកោះត្រល់ទឹកដីមួយចំនួនរតនគិរីជាដើមអញចង់បានណាស់ទឹកដីកូនខ្មែរបណ្ដាញអញចង់ឲ្យកូនខ្មែរអញមានមុខរបរមានការងារធ្វើមួយមានតម្លៃជាប្រទេសមួយដ៏មានតម្លៃមិនមែនប្រទេសមួយដែលធ្វើកញ្ចេះគេគ្រប់ប្រទេសនោះទេអញមិនចង់បានទេអញអ្វីដែលអញចង់បានគឺអញចង់បានប្រទេសខ្មែរបណ្ដាញនិងកូនខ្មែរបណ្ដាញរស់យ៉ាងមានស្នាមញញឹមអញមិនចង់ឲ្យកូនខ្មែរអញល្ងង់ដោយចំនួនអញទេទេរៀនបានទៀតរៀនគូមានការងារធ្វើអញចង់ឲ្យកូនខ្មែរមានការងារធ្វើរៀនបានខ្ពស់ពោះមានចំណេះចេះដឹងដឹកនាំប្រទេសចំពោះអស់លោកមានអារម្មណ៍យ៉ាងណាហេតុអីក៏មិនខ្វាយខ្វល់អំពីប្រទេសជាតិខ្លួនឯងបណ្ឌិតកញ្ញាចង់ជាម្រាយដល់
បណ្ឌិតអាចឆ្កែស្អីបណ្ឌិតមានតែឈ្មោះរស់ក្រោមលក់ខួរក្បាលឲ្យគេជាមនុស្សថោកទាបជាទីបំផុតមានលុយមានឡានមានវិឡាអស្ចារ្យប៉ុណ្ណាបើរស់ក្នុងនៃថោកទាបចឹងទៅហើយបណ្ឌិតធ្វើជាបណ្ឌិតឆ្កែបម្រើគេនឹងបណ្ឌិតអាចក្រស្អីអា